បាទនេះគឺជាបន្តោងកិច្ចរបស់បងប្រុសបាទសំខាន់គឺគាត់ឲ្យធ្វើអ្វីដែលជាបាទទុកអត្តសញ្ញាណកូនខ្មែរគឺយន់ពុកម៉ែបងប្អូនឃើញហីបាទយន់នេះគឺជាយន់សម្រាប់ការពារបាទរស់ស៊ីឲ្យមានលៀបមានជ័យសុខសบายអញ្ចឹងណាបងបងបាទអញ្ចឹងអរគុណមែនតើសម្រាប់ទឹកចិត្តបាទរបស់បងប្រុសគឺគាត់ពាក់ទៅជាងគឺយើងពាក់ទៅបង្ហាញពីពិភពលោកថានេះគឺជារបស់ខ្មែរបាទតើរបស់ខ្មែរហ្នឹងមើលមកនេះគឺជាមានយន់ខ្មែរបាទហើយស្នាដៃកូនខ្មែរទៀតបល័យរបស់ខ្មែរយើងយន់របស់ខ្មែរយើងអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនជួយ like share ទាំងអស់គ្នាបងបងណាបាទហើយនេះគឺជាប្រាក់អ៊ីតាលី 18K ដាំពេជ្រវិទ្យាសាស្ត្រ GRA បងបងបាទដែលកំពុងពេញនិយមមែនតើនៅកន្លែងជាងចម្លាក់ប្រមាណនេះពីព្រោះអីជាងមិនបានភ្ញៀវចូលចិត្តប្រើច្រើនម៉េះដោយសារទី1ពាក់ទៅដូចផ្លាទីនសទី2អត់ងាយខ្មៅអត់ងាយច្រេះបាទទី3យើងតម្លៃវាធូរថ្លៃសមរម្យដែរបងបងបាទអញ្ចឹងបងបងដែលគាត់យកបន្តោងយកមកចង់លេងម៉ូតបាទពុកម៉ែបងប្អូនអញ្ជើញមកដល់ទីតាំងខ្ញុំបានផ្ទាល់បាទខាងកើតសាលាបាទធំសិក្សាជ័យជំនះផ្លូវ376ផ្ទះលេខ205កែងផ្លូវ105បាទខ្ញុំបានសូមអរគុណសូមជម្រាបលាបាទ